កម្ពុជាក្រោមសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីថ្ងៃនេះថ្ងៃប្រហ័សពីកើតខែអាសត់ឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2014នាងខ្ញុំថៃសុជាតានិងសហការីក្រុមផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមសូមស្វាគមន៍លោកអ្នកស្ដាប់ពីសហរដ្ឋអាមេរិកមេដឹកការព័ត៌មានសំខាន់សម្រាប់ថ្ងៃនេះរួមមានព័ត៌មានរឿងកម្ពុជាក្រោមអង្គការសមាគមខ្មែរកម្ពុជាក្រោមនៅប្រទេសកម្ពុជានឹងធ្វើវេទិកាសាធារណៈស្ដីពីសមាជិកភាពនិងគោលការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្នុងអង្គការ UNPO ព័ត៌មានស្រុកខ្មែរលោកអ្នកនឹងបានស្ដាប់ទី1លោកសូវេឌីថាកម្ពុជាមិនទាន់មានការការពារសិទ្ធិមនុស្សទី2ព្រះសង្ឃនិងពលរដ្ឋទាមទារឲ្យដោះលែងព្រះសង្ឃ2អង្គបន្ទាប់មកលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍មួយស្ដីពីប្រទេសវៀតណាមកាត់ទោសមនុស្ស12នាក់ឲ្យជាប់គុកពីបទប្រព្រឹត្តអំពើហិង្សាប្រឆាំងចិននៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់កិច្ចសម្ភាសន៍ស្ដីពីការយល់ឃើញរបស់មេដឹកនាំសហព័ន្ធខ្មែរកម្ពុជាក្រោមអំពីការបោះឆ្នោតប្រជាមតិឯករាជ្យនៅស្កុតឡែននិងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកស្ដាប់ជាបន្តបន្ទាប់តទៅទៀតនេះសូមលោកអ្នកស្ដាប់ព័ត៌មានទាំងអស់នេះពិស្ដាសហព័ន្ធខ្មែរកម្ពុជាក្រោមនៅប្រទេសកម្ពុជានឹងធ្វើវេទិកាសាធារណៈមួយនៅទីក្រុងភ្នំពេញនៅថ្ងៃទី27ខែកញ្ញាខាងមុខនេះដើម្បីបញ្ជាក់អំពីសមាជិកភាពនិងគោលការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្នុងអង្គការ UNPO នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានមួយចេញថ្ងៃទី16ខែកញ្ញាឆ្នាំ2014របស់លេខាធិការដ្ឋានអង្គការសមាគមខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅប្រទេសកម្ពុជាលិខិតនេះបានបញ្ជាក់ថាលេខាធិការដ្ឋានអង្គការសមាគមខ្មែរកម្ពុជាក្រោមនឹងរៀបចំវេទិកាសាធារណៈស្ដីអំពីសមាជិកភាពនិងគោលការណ៍របស់សហព័ន្ធខ្មែរកម្ពុជាក្រោមនៅក្នុងអង្គការ UNPO ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី27ខែកញ្ញាឆ្នាំ2014នៅទីស្នាក់ការសមាគមខ្មែរកម្ពុជាក្រោមដើម្បីសិទ្ធិមនុស្សនិងអភិវឌ្ឍន៍ផ្ទះលេខ25ផ្លូវ311 2011ភូមិគោកធ្លកសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញវេទិកាសាធារណៈនឹងចាប់ផ្ដើមពីម៉ោង7ដល់ម៉ោង12ថ្ងៃត្រង់ដោយមានព្រះសង្ឃនិងប្រជាពលរដ្ឋចូលរួមចំនួន100អង្គនិងអ្នកនឹងមានការអញ្ជើញចូលរួមជាវាគ្មិនពីតំណាងគណៈកម្មការនយោបាយរបស់សហព័ន្ធខ្មែរកម្ពុជាក្រោមតាមប្រព័ន្ធអនឡាញពីសហរដ្ឋអាមេរិកនិងតំណាងអង្គការសមាគមខ្មែរកម្ពុជាក្រោមដែលមានមូលដ្ឋាននៅកម្ពុជាសេចក្តីប្រកាសព័ត៌មាននេះចាត់ទុកជាការគោរពនិមន្តនិងអញ្ជើញព្រះថេរានុថេរៈគ្រប់ព្រះអង្គលោកស្រីបងប្អូនយុវជនយុវតីនិមន្តនិងអញ្ជើញចូលរួមដើម្បីស្វែងយល់និងតាមដានពីគោលការណ៍របស់អង្គការសមាគមខ្មែរកម្ពុជាក្រោមជាពិសេសសហព័ន្ធខ្មែរកម្ពុជាក្រោមដោយក្តីសោមនស្សអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាលោកសូរិយាសូវេឌីបានលើកឡើងថាកម្ពុជាស្ថិតនៅត្រង់របត់នៃការផ្លាស់ប្ដូរប្រវត្តិសាស្ត្រតែការការពារសិទ្ធិមនុស្សមិនទាន់មាននៅឡើយទេសេចក្តីប្រកាសព័ត៌មានរបស់លោកសូរិយាសូវេឌីចេញថ្ងៃទី24ខែកញ្ញាឲ្យដឹងថារហូតមកដល់ពេលនេះស្ថានភាពនយោបាយនៅកម្ពុជាអាចផ្លាស់ប្ដូរតែគោលការណ៍គ្រឹះនៃអភិបាលកិច្ចនិងការការពារសិទ្ធិមនុស្សមិនទាន់មាននៅឡើយទេលោកបន្តថាស្ថានភាពនៅកម្ពុជាបច្ចុប្បន្ននេះគឺខុសប្លែកខ្លាំងពីស្ថានភាពកាលពីខ្ញុំកាន់តួនាទីជាអ្នករាយការណ៍ពិសេស5ឆ្នាំកន្លងទៅលោកសូវេឌីបញ្ជាក់ថាអ្វីដែលកម្ពុជាត្រូវការពេលនេះគឺការបង្កើតរចនាសម្ព័ន្ធសិទ្ធិមនុស្សខ្លាំងមួយដែលអាចគាំទ្រកំណែទម្រង់ទូលំទូលាយនិងដ៏មានអត្ថន័យមួយ
សេចក្តីប្រកាសព័ត៌មានបន្តថាចាត់តាំងពីឆ្នាំ2009អ្នករាយការណ៍ពិសេសបានចេញរបាយការណ៍ចំនួន4ទៅលើកំណែទម្រង់ដីធ្លីការបោះឆ្នោតប្រព័ន្ធតុលាការនិងសភាដើម្បីជួយរដ្ឋាភិបាលជាមួយនឹងការកែទម្រង់ស្ថាប័នរដ្ឋសម្រាប់ការការពារនិងលើកតម្កើងសិទ្ធិមនុស្សលោកសូបេឌីឲ្យដឹងទៀតថាបញ្ហាជាច្រើនជុំវិញសិទ្ធិដីធ្លីមិនទាន់ត្រូវបានដោះស្រាយនៅឡើយទេហើយប្រជាពលរដ្ឋបន្តឈឺចាប់ពីការរំលោភបំពានសិទ្ធិធ្ងន់ធ្ងរបញ្ហាផ្សេងទៀតរួមមាននិទានភាពនៃការប្រើកម្លាំងហួសហេតុលើប្រជាជនចាត់តាំងពីខែកញ្ញាឆ្នាំ2013ការរឹតបន្តឹងសិទ្ធិសង្គមស៊ីវិលសិទ្ធិសហជីពលំហូរព័ត៌មានលើប្រព័ន្ធអ៊ីនធឺណិតជាដើមលោកស្នើឲ្យសហគមន៍អន្តរជាតិតាមដានពីស្ថានភាពនៅកម្ពុជាយ៉ាងយកចិត្តទុកដាក់និងជួយកិច្ចការទាំងនេះសមាគមអាត6លើកឡើងថាជិត1ឆ្នាំនៃការជាប់គាំងនយោបាយនៅកម្ពុជាចាប់តាំងពីថ្ងៃទី27ខែកក្កដាឆ្នាំ2013ស្ថានភាពនៃការគោរពសិទ្ធិមនុស្សអាក្រក់បំផុតបើប្រៀបធៀបនឹងការបោះឆ្នោត4អាណត្តិមុននៅចន្លោះពេលជិត1ឆ្នាំកន្លះនេះមនុស្ស8នាក់បានស្លាប់ដោយសារការបាញ់បង្ក្រាបគឺនៅស្ពានអាកាសក្បាលថ្នល់ម្នាក់ស្ទឹងមានជ័យម្នាក់និងនៅតាមបណ្ដោយផ្លូវវែងស្រេង6នាក់រហូតមកដល់ពេលនេះលោកសូរិយាសូបេឌីបានដាក់អនុសាសន៍ឲ្យនាំយកជនដៃដល់ប្រើហិង្សាលើបាតុករមកផ្ដន្ទាទោសតាមច្បាប់លោកក៏បានស្នើឲ្យបង្កើតគណៈកម្មការជាតិឯករាជ្យស្ដីពីសិទ្ធិមនុស្សពិតប្រាកដមួយដែលគណៈកម្មការនេះនឹងអាចជួយឲ្យអ្នកដែលមានក្តីបារម្ភពីបញ្ហាសិទ្ធិមនុស្សអ្នករងការបំពានអ្នកស្វែងរកដំណោះស្រាយនិងយន្តការការពារសមស្របមន្ត្រីរដ្ឋាភិបាលនិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងរិះគន់និងច្រានចោលរបាយការណ៍និងអនុសាសន៍របស់លោកសូបេឌីគួរបញ្ជាក់ថាលោកសូបេឌីនឹងបញ្ចប់បេសកកម្មជាអ្នករាយការណ៍ពិសេសនៅខែមិនិនាឆ្នាំ2015លោកគ្រោងនឹងបំពេញបេសកកម្មចុងក្រោយនៅក្នុងខែមករាឆ្នាំ2015ខាងមុខនេះនៅទីបំផុតរដ្ឋាភិបាលកម្ពុជានឹងចុះហត្ថលេខាព្រមទទួលយកជនភៀសខ្លួនពីអូស្ត្រាលីជាផ្លូវការនៅរសៀលថ្ងៃសុក្រទី26កញ្ញាចុងសប្តាហ៍នេះជាកិច្ចព្រមព្រៀងដែលទាំងឧត្តមស្នងការជាន់ខ្ពស់ទទួលបន្ទុកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនិងក្រុមអង្គការសង្គមស៊ីវិលបានរិះគន់រដ្ឋមន្ត្រីក្រសួងមហាផ្ទៃកម្ពុជាលោកប៉ខេងនិងរដ្ឋមន្ត្រីក្រសួងអន្តរប្រវេសន៍អូស្ត្រាលីលោកស្កុតម៉ូរីសុនគឺជាអ្នកចុះហត្ថលេខាលើអនុសារណៈនៃការយោគយល់គ្នាស្ដីពីការបញ្ជូនជនភៀសខ្លួនលើទឹកដីអូស្ត្រាលីមកកាន់កម្ពុជានេះសូមរំលឹកបន្តិចថាសំណើបញ្ជូនជនភៀសខ្លួនពីអូស្ត្រាលីនេះគឺបានធ្វើឡើងក្នុងដំណើរទស្សនកិច្ចមកកាន់កម្ពុជារបស់រដ្ឋមន្ត្រីការបរទេសអូស្ត្រាលីលោកស្រី Julian Bizo កាលពីចុងខែកុម្ភៈដើមឆ្នាំ2014នេះនៅមិនទាន់មានការបញ្ជាក់ណាមួយថាតើជនភៀសខ្លួនពីអូស្ត្រាលីទាំងនោះមានចំនួនប៉ុន្មាននាក់ដែលត្រូវបញ្ជូនមកកាន់កម្ពុជានៅពេលណាហើយនឹងត្រូវទៅរស់នៅតំបន់ណាក្នុងប្រទេសកម្ពុជានៅឡើយទេប៉ុន្តែសារព័ត៌មានអូស្ត្រាលីធ្លាប់បានចេញផ្សាយថាជនភៀសខ្លួនទាំងនោះគឺប្រមាណជា 1000 នាក់ដែលកំពុងរស់នៅក្នុងជំរំជនភៀសខ្លួនរបស់អូស្ត្រាលីដោយឡែកគណៈកម្មាធិការប្រព្រឹត្តកម្មនៃអង្គការសមាគមការពារសិទ្ធិមនុស្សកម្ពុជាអះអាងក្នុងរបាយការណ៍របស់ខ្លួនកាលពីខែសីហាថាជនភៀសខ្លួនទាំងនោះនឹងត្រូវបញ្ជូនទៅរស់នៅលើកោះមួយក្នុងខេត្តព្រះសីហនុអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបានរិះគន់ប្រទេសអូស្ត្រាលីថាការបញ្ជូនជនភៀសខ្លួននេះគឺរឿងអាម៉ាស់របស់រដ្ឋាភិបាលអូស្ត្រាលីប្រាប់ថាកម្ពុជាជាប្រទេសនៅក្រីក្រនៅឡើយនិងជាការរំលោភសិទ្ធិដល់អ្នកសុំសិទ្ធិច្រកកទាំងនោះដោយឡែកលោកសួនប៊ុនស័ក្តិអគ្គលេខាគណៈកម្មាធិការការពារសិទ្ធិមនុស្សកម្ពុជាបានរិះគន់ថារដ្ឋាភិបាលកម្ពុជាបានចូលរួមរំលោភសិទ្ធិអ្នកសុំសិទ្ធិច្រកកជាមួយនឹងអូស្ត្រាលីដែរហើយថាការទទួលជនភៀសខ្លួននេះជាបន្ទុកដ៏ធ្ងន់ធ្ងរសម្រាប់ប្រទេសកម្ពុជាក្រសួងការបរទេសកម្ពុជាតាមរយៈលោកគួយគួងអ្នកនាំពាក្យបានអះអាងថាអ្វីដែលរដ្ឋាភិបាលកម្ពុជាបានធ្វើគឺបានពិចារណាអស់ហើយថាមិនបានប៉ះពាល់ដល់សង្គមជាតិកម្ពុជានោះទេប្រធានគណៈកម្មការកិច្ចការបរទេសរបស់រដ្ឋាភិបាលលោកជាងប៊ុនបានបញ្ជាក់ថាកម្ពុជានឹងទទួលបានផលចំណេញផ្នែកសេដ្ឋកិច្ចនិងការអភិវឌ្ឍ
ចេញពីកិច្ចព្រមព្រៀងទទួលជនភៀសខ្លួនពីប្រទេសអូស្ត្រាលីនេះ ប្រជាពលរដ្ឋនិងព្រះសង្ឃប្រមាណ200អង្គនឹងអ្នកនៅខេត្តសៀមរាបទាមទារឲ្យអាជ្ញាធរដោះលែងអតីតព្រះសង្ឃ2អង្គដែលសមត្ថកិច្ចចាប់សឹករួចវាយដំដោយចោទថាសេពគ្រឿងស្រវឹងនិងគ្រឿងញៀនកាលពីយប់ថ្ងៃទី18ខែកញ្ញានេះអតីតព្រះសង្ឃ2អង្គនោះគឺលោកពេជ្រដាវីតនិងលោកច័ន្ទសម្បូរដែលគង់នៅវត្តពោលង្កាក្រុងសៀមរាបតំណាងព្រះសង្ឃគង់នៅវត្តពោលង្កាសង្កាត់ស្លក្រាមមានធរដីកាថានៅល្ងាចថ្ងៃទី24ខែកញ្ញានេះអាជ្ញាធរបានចុះមកបកស្រាយថាអតីតព្រះសង្ឃទាំង2អង្គនោះមិនបានធ្វើខុសឆ្គងនិងប្រឆាចវិន័យធម៌នោះទេប៉ុន្តែអនុគុណក្រុងសៀមរាបព្រះអង្គឡាចលៀងនិងសមត្ថកិច្ចជាច្រើនអ្នកបានចាប់ពួកគាត់សឹកភ្លាមៗនិងបានវាយជាន់កនិងយកដំបងឆក់ព្រះសង្ឃទាំង2អង្គនោះក្រុមអ្នកតំណាងពុទ្ធបរិស័ទបានទាមទារឲ្យអាជ្ញាធរផ្ដល់យុត្តិធម៌និងដោះលែងអតីតព្រះសង្ឃទាំង2អង្គមានសេរីភាពឡើងវិញនៅថ្ងៃនេះព្រោះព្រះអង្គទាំង2អង្គនោះមិនមានកំហុសដោយសមត្ថកិច្ចចោទប្រកាន់ឡើយអនុគុណក្រុងសៀមរាបព្រះតេជគុណឡាចលៀងមានធរដីកាថាការចាប់សឹកព្រះសង្ឃទាំង2អង្គនេះដោយសារមានការយល់ព្រមពីសម័យខ្លួនតែបដិសេធថាព្រះអង្គមិនពាក់ព័ន្ធនឹងការធ្វើទារុណកម្មនេះឡើយស្នងការនគរបាលខេត្តសៀមរាបលោកអ៊ុំអមរាបានមានប្រសាសន៍ថាការប្រើហិង្សាទៅលើព្រះសង្ឃនោះដោយសារអតីតព្រះសង្ឃពេជ្រដាវីតតដៃជាមួយនឹងសមត្ថកិច្ចហើយលោកអនុវត្តតាមការបង្គាប់របស់ព្រះរាជអាជ្ញានៃតុលាការខេត្តសៀមរាបពលរដ្ឋបានឲ្យដឹងថាការចាប់សឹកអតីតព្រះសង្ឃទាំង2អង្គនោះដោយសារព្រះគ្រូចៅអធិការវត្តព្រះនាមកែវខួយមិនពេញចិត្តនឹងអតីតព្រះសង្ឃទាំង2អង្គហើយរៀបចំគម្រោងបណ្ដេញអតីតព្រះសង្ឃនោះចេញពីវត្តក្រៅពីស្ដាប់ការផ្សាយរបស់វិទ្យុសំឡេងកម្ពុជាក្រោមលោកអ្នកអាចអានអត្ថបទផ្សេងៗនៅមើលកម្មវិធីទូរទស្សន៍តាមរយៈគេហទំព័រwww.vokk.net តុលាការបកកុម្មុយនីសវៀតណាមទើបតែសម្រេចកាត់ទោសមនុស្ស12នាក់នៅថ្ងៃទី23ខែកញ្ញាពីបទប្រព្រឹត្តអំពើហិង្សាប្រឆាំងចិនកាលពីខែឧសភាឆ្នាំ2014មនុស្សទាំង12នាក់នេះម្នាក់ជាប់គុកពី10ខែទៅដល់16ខែលោកថៃរដ្ឋាធ្វើសេចក្តីរាយការណ៍មនុស្សចំនួន12នាក់ត្រូវបានតុលាការវៀតណាមផ្តន្ទាទោសពីបទបង្កអសន្តិសុខទីសាធារណៈនៅក្នុងបាតុកម្មហិង្សាមួយប្រឆាំងនឹងចិនកាលពីខែឧសភាឆ្នាំ2014នេះព័ត៌មានវៀតណាមក្នុងស្រុកបានជូនដំណឹងថាតុលាការបកកុម្មុយនីសយួននៃខេត្តដូនណៃនៅថ្ងៃទី23ខែកញ្ញាបានកាត់ទោសមនុស្ស12នាក់ឲ្យជាប់គុកម្នាក់ៗពី10ខែទៅ16ខែព្រោះបានប្រមូលផ្ដុំគ្នាបង្កអសន្តិសុខនិងបានធ្វើឲ្យខូចខាតដ៏ធ្ងន់ដល់រោងចក្រឧស្សាហកម្មមួយឈ្មោះយើងត្រាត់កាលពីថ្ងៃទី13ខែឧសភាឆ្នាំ2014សាលក្រមបានបញ្ជាក់ថាក្រុមយុវជននេះបានយកលេសការដង្ហែក្បួនប្រឆាំងនឹងប្រទេសចិនដែលបានយកនាវាខួងប្រេងលេខ981មកដាក់នៅលើផ្ទៃសមុទ្រកន្លែងដែលក្រុមបាតុករចាត់ទុកថាជារបស់វៀតណាមដើម្បីបំផ្លាញទ្រព្យសម្បត្តិនៅតាមរោងចក្ររបស់ចិនមនុស្សរាប់រយនាក់បានចាប់ខ្លួននិងមនុស្សជាច្រើនរូបទៀតត្រូវបាននាំចេញកាត់ទោសក្រោយពីការធ្វើបាតុកម្មហិង្សាប្រឆាំងនឹងចិននេះកាលពីខែឧសភាបានមកក្រាបទៅកាលពីខែមិថុនាកាសែតបកកុម្មុយនីសវៀតណាមដែលចេញផ្សាយក្នុងស្រុកបានជូនដំណឹងថាការធ្វើបាតុកម្មនេះមានការញុះញង់ពីជនជាតិយួននៅក្រៅប្រទេសប្រព័ន្ធឃោសនារដ្ឋវៀតណាមបានផ្សាយថាក្រោយពីការស៊ើបអង្កេតនគរបាលទីក្រុងព្រៃនគរបានបញ្ជាក់ថាគណៈបកវៀតតឹងជាចលនាមួយដែលមានគោលបំណងផ្ដួលរំលំរដ្ឋាភិបាលបកកុម្មុយនីសវៀតណាមបានឆក់យកឱកាសនេះហើយញុះញង់ឲ្យក្រុមមនុស្សអាក្រក់មួយចំនួនឃោសនាឲ្យពលរដ្ឋនិងកម្មករមកបន្ថែមរាប់រយនាក់ហើយវាយកំទេចនៅរោងចក្រនៅតាមតំបន់ឧស្សាហកម្មផលិតការធ្វើបាតុកម្មដោយសន្តិវិធីហើយឈានដល់ការបន្ទុះហិង្សានេះបានសម្រុកទៅរកក្រុមហ៊ុនចិនតៃវ៉ាន់សិង្ហបុរីនិងកូរ៉េដែលកំពុងដំណើរការនៅវៀតណាមបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងហោច4នាក់និងរាប់រយនាក់រងរបួស
បន្ទាប់ពីបានឃើញជាផ្លូវការនៅលទ្ធផលប្រជាមតិថាបណ្ដាពលរដ្ឋអេកូសភាគច្រើនជ្រើសរើសមិនផ្ដាច់ខ្លួនចេញពីអង់គ្លេសនាយករដ្ឋមន្ត្រីអេកូស Alex Salmond អ្នកផ្ដួចផ្ដើមទាមទារឯករាជ្យបានលាលែងចេញពីតំណែងប៉ុន្តែមិនមែនជាបរាជ័យសម្រាប់ក្រុមអ្នកឯករាជ្យនិយមឡើយប្រជាមតិថ្ងៃទី18ខែកញ្ញាគឺជាការបើកផ្លូវឲ្យមានការតស៊ូថ្មីទៀតលោកសឹងថៃធុនធ្វើសេចក្តីរាយការណ៍អ្នកបោះឆ្នោតនៅស្កុតឡែនប្រមាណជាង4លាននាក់ដែលបានធ្វើដំណើរទៅបោះឆ្នោតនៅមណ្ឌលបោះឆ្នោតជាង2608កន្លែងនៅព្រឹកថ្ងៃទី18កញ្ញាកន្លងទៅនេះពលរដ្ឋបានដឹងលទ្ធផលឆ្នោតនៅថ្ងៃទី19ខែកញ្ញាបន្ទាប់ពីការបោះឆ្នោតមួយថ្ងៃនេះបើតាមសេចក្តីរាយការណ៍របស់ព័ត៌មាន BBC លទ្ធផលក្រោយការបោះឆ្នោតបានផ្ដល់បន្ទុះឲ្យភាគីប្រឆាំងឯករាជ្យនាំមុខបន្តិចការបោះឆ្នោតប្រជាមតិជាប្រវត្តិសាស្ត្រនៅក្នុងរដ្ឋស្កុតឡែននៃចក្រភពអង់គ្លេសដែលសម្រេចថាតែរដ្ឋនោះអាចចាក់ចេញពីសហភាពដែលមានចំណាស់307ឆ្នាំជាមួយអង់គ្លេសហើយក្លាយជារដ្ឋឯករាជ្យមួយឬយ៉ាងណាអ្នកបោះឆ្នោតក្រោមតែឆ្លើយនឹងចម្លើយតែមួយគាត់ថា Yes ឬ No លើសំណួរថាតើស្កុតឡែនគួរជាប្រទេសឯករាជ្យដែរឬទេគណៈកម្មការបោះឆ្នោតបានថ្លែងថាស្ថិតិអ្នកចុះឈ្មោះបោះឆ្នោតកើនឡើងមិននឹកស្មានដែលមិនធ្លាប់មានតាំងពីដើមមកអ្នកបោះឆ្នោតចំនួន4285លាននាក់ក្នុងនោះកុមារអាយុ16និង17ឆ្នាំក៏មានសិទ្ធិបោះដែរមុនការបោះឆ្នោតយុទ្ធនាការស៊ើបអង្កេតប្រជាមតិមួយដែលធ្វើឡើងដោយកាសែតធំបំផុតរបស់អង់គ្លេសបានផ្ដល់បន្ទុះឲ្យភាគីប្រឆាំងឯករាជ្យស្កុតឡែននាំមុខបន្តិចចំនួន52តនឹង48ជាក្រោយលទ្ធផលឆ្នោតជាផ្លូវការចុងក្រោយភាគីណូអ្នកប្រឆាំងឯករាជ្យជាអ្នកឈ្នះបានសម្លេង55ជាក្រោយតនឹងភាគី Yes អ្នកគ្រប់គ្រងឯករាជ្យបានសម្លេង45ជាក្រោយក្រោយការបោះឆ្នោតលោក Alex Salmond មេដឹកនាំចលនាទាមទារឯករាជ្យបានទទួលសកលបរាជ័យហើយប្រកាសលាលែងពីតំណែងលោកថាចំនួនមនុស្ស 1.6 លាននាក់បោះឆ្នោតគ្រប់គ្រងឯករាជ្យនោះជាចំនួនដ៏ច្រើនលើសលប់ដែលពួកគេចង់បានឯករាជ្យនៅពេលអនាគតថ្លែងទៅកាន់អ្នកកាសែតនៅវិមានប៊ូតនាទីក្រុង Edinburgh លោក Salmond បានថ្លែងថាចំពោះរូបលោកវេលាដឹកនាំជិតដល់ពេលបញ្ចប់ហើយប៉ុន្តែសម្រាប់ស្កុតឡែនយុទ្ធនាការទាមទារឯករាជ្យនៅតែបន្តហើយសបិននឹងមិនអាចស្លាប់បានឡើយរដ្ឋាភិបាលស្កុតឡែនបានហៅការធ្វើប្រជាមតិនេះថាជាឱកាស1000ឆ្នាំមានម្ដងដើម្បីពលរដ្ឋមានសិទ្ធិសម្រេចជោគវាសនាអនាគតប្រទេសជាតិរបស់ខ្លួនគណៈបកប្រជាជាតិស្កុតឡែន SNP បានអំពាវនាវឲ្យអ្នកបោះឆ្នោតគ្រប់គ្រងផ្ដាច់ខ្លួនចេញពីប្រទេសអង់គ្លេសដោយមានជំនឿថាអនាគតជីវិតរបស់ពួកគេនឹងល្អប្រសើរនិងយុត្តិធម៌ជាងមុនចំណែកភាគីដែលបោះឆ្នោតប្រឆាំងការផ្ដាច់ខ្លួនបានជជែកឲ្យហេតុផលថាការបោះឆ្នោតគ្រប់គ្រងការផ្ដាច់ខ្លួននឹងធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចរបស់ស្កុតឡែនហើយនឹងបង្អាក់ជីវភាពរស់នៅរបស់ពលរដ្ឋគ្រប់រូបប្រសិនបើសម្ព័ន្ធភាពជាមួយអង់គ្លេសដែលបានបង្កើតនៅឆ្នាំ1707បែកបាក់នោះប្រសិនបើលទ្ធផលប្រជាមតិឃើញថាមនុស្សគ្រប់គ្រងឯករាជ្យចេញពីអង់គ្លេសស្កុតឡែនអាចប្រកាសឯករាជ្យនៅថ្ងៃទី24ខែមីនាឆ្នាំ2016ខាងមុខនេះបន្ទាប់ពីនោះស្កុតឡែននិងអង់គ្លេសត្រូវពិភាក្សាគ្នាលើបញ្ហាជាច្រើនដូចជាបំណុលសាធារណៈរបស់ស្កុតឡែននៅក្នុងបំណុលរួមរបស់អង់គ្លេសការប្រើប្រាស់ធនប័ត្ររួមគ្នាការនាំចេញអាវុធបរមាណូរបស់អង់គ្លេសចេញពីស្កុតឡែនជាដើមបន្ទាប់ពីនេះរដ្ឋាភិបាលស្កុតឡែននឹងបង្កើតគណៈកម្មការព្រៀងរដ្ឋធម្មនុញ្ញក្រុមអ្នកពិនិត្យស្ថានភាពទាយថានឹងមានរលកនៃការទាមទារឯករាជ្យនៅតាមតំបន់ផ្សេងៗជាច្រើនទៀតប្រសិនបើស្កុតឡែនបានទទួលឯករាជ្យពិតប្រាកដពីអង់គ្លេសនៅពេលនេះចលនាទាំងនោះមានដូចជាតំបន់កាឡាឡូនីនៅប្រទេសអេស្ប៉ាញជាប៊ិចនៅប្រទេសកាណាដានិងកូស្តារីកានៅបារាំងបានតាមដានយ៉ាងស្អិតរមួតនៅស្ថានភាពប្រជាមតិរបស់ស្កុតឡែនលោកប្រធានាធិបតីបារាំងហ្វ្រាំងសហូឡុងបាននិយាយកាលពីថ្ងៃប្រហោះទី18ខែកញ្ញាឆ្នាំ2014ថាលទ្ធផលនៃការបោះឆ្នោតប្រជាមតិរដ្ឋស្កុតឡែនមិនមែនត្រឹមតែជាការសម្រេចសម្រាប់ចក្រភពអង់គ្លេសនោះទេក៏ប៉ុន្តែសម្រាប់តំបន់អឺរ៉ុបទាំងមូលដែរស្កុតឡែនឬស្រុកស្កុតមានផ្ទៃដីប្រមាណ 78,387 គីឡូម៉ែត្រការ៉េ
គឺជាប្រទេសមួយស្ថិតនៅចក្រភពអង់គ្លេសដែលមានទីតាំងស្ថិតនៅប៉ែកពីយប់នៃអឺរ៉ុបលាតសន្ធឹងប្រហែល1/3លើកោះមហាប្រិថេនភាគខាងជើងវាគឺជាផ្នែកមួយនៃរាជាណាចក្ររ៉ូមនិងមានព្រំប្រទល់ខាងត្បូងជាប់នឹងប្រទេសអង់គ្លេសខាងកើតជាប់នឹងសមុទ្រខាងជើងនិងខាងលិចជាប់នឹងមហាសមុទ្រអាត្លង់ទិកនិងខាងត្បូងឈាងខាងលិចជាប់នឹងច្រកសមុទ្រខាងជើងនិងសមុទ្រអៀឡង់ក្រៅពីនេះស្កុតឡែននៅមានកោះជាង790ទៀតដោយមានទាំង Northern Isles និង Hebrides យោងតាមជំរឿនឆ្នាំ2011របស់ការិយាល័យស្ថិតិ Scotland Forest Scott មានប្រមាណ5លាន313,600 នាក់កាលណាបកទៅកាន់ទិសពីណាហើយទីនោះប្រមែងទទួលបាននឹងភាពរហ័សក្តៅឬត្រជាក់ទៅតាមកម្រិតសីតុណ្ហភាពរបស់ចំណូលនោះបានរីឯចំណូលសេរីភាពនេះជាចំណូលដែលមនុស្សបង្កើតទោះជាបានបោកបក់ទៅដល់ទីណាក្តីបើទីនោះគ្មាននយោបាយដើម្បីទទួលទេចំណូលនោះมันអាចកើតបានទៅដល់អ្នកទីនោះឡើយប្រទេសអេស្តូនីដែលបានបោះចេញពីការគ្រប់គ្រងរបស់សូវៀតអស់រយៈពេលដ៏យូរលង់មកហើយនេះជាចំណូលសេរីភាពពីទិសខាងជើងកោះទីមួខាងកើតបានក្លាយទៅជាប្រទេសថ្មីមួយនៅលើពិភពលោកនៅពេលនេះគឺជាចំណូលសេរីភាពពីទិសខាងត្បូងតើខ្មែរកម្ពុជាក្រោមដែលនៅចំកណ្ដាលចំណូលទាំងនេះគួរគិតយ៉ាងណាដែរចំណូលសេរីភាពផាយផាត់មកខ្មែរក្រោមដែលច្រកនៅទីណាចូលខំខ្វាយខ្វល់គ្រប់អាក្រោកឡើងទីមទាសិទ្ធិសេរីសួស្តីលោកអ្នកស្ដាប់ជាទីមេត្រីកាលពីថ្ងៃទី18ខែកញ្ញាពលរដ្ឋអេកូនៃប្រទេសស្កតឡែនបានធ្វើប្រជាមតិឯករាជ្យមួយដើម្បីសម្រេចថាស្កតឡែនគួរតែជាប្រទេសមួយឯករាជ្យចេញពីសហភាពអង់គ្លេសឬយ៉ាងណាការធ្វើប្រជាមតិនេះបានធ្វើឲ្យជ្រួលច្របល់និងមានការព្រួយបារម្ភដល់ប្រទេសជាសមាជិកនៃអង្គការសហប្រជាជាតិមួយចំនួនដែលកំពុងតែគ្រប់គ្រងឬធ្វើអាណានិគមលើប្រទេសរដ្ឋនិងដែនដីនៃប្រជាជាតិមួយចំនួននៅក្នុងពិភពលោកសម្រាប់ប្រជាជាតិដែលកំពុងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសដទៃវិញការបោះឆ្នោតនេះហាក់ដូចជាបុប្ផាដែលត្រូវទឹកសន្សើមនៅពេលរាត្រីនិងបានផ្ដល់ក្តីសង្ឃឹមដល់ពួកគេដែលកំពុងតែធ្វើការតស៊ូដើម្បីទទួលបានសិទ្ធិម្ចាស់ការរបស់ខ្លួនតើសហព័ន្ធខ្មែរកម្ពុជាក្រមយល់ឃើញយ៉ាងណាចំពោះការបោះឆ្នោតប្រជាមតិឯករាជ្យមួយនេះខ្ញុំថច្រដ្ឋានៃវិទ្យុសម្លេងកម្ពុជាក្រមបានសម្ភាសលោកថច្ប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមជុំវិញបញ្ហានេះដូចតទៅអប់រំស្មារតីខ្មែរក្រមទាំងឡាយឲ្យខំដោះស្រាយគ្រប់បញ្ហាខ្ញុំបាទថច្រដ្ឋាវិទ្យុសម្លេងកម្ពុជាក្រមសូមជម្រាបសួរលោកថច្ប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមបាទសូមជម្រាបសួរបាទសូមអរគុណថ្ងៃទី18ខែកញ្ញាប្រជាពលរដ្ឋអេកូនៅស្កតឡែននឹងបានបោះឆ្នោតប្រជាមតិឯករាជ្យស្កតឡែនចេញពីសហភាពចក្រភពអង់គ្លេសហើយលទ្ធផលបោះឆ្នោតនៅថ្ងៃទី19ខែកញ្ញានឹងបង្ហាញថាប្រជាពលរដ្ឋអេកូនឹងភាគច្រើនគឺ55%បោះឆ្នោត No ប្រឆាំងនឹងជំទាស់ឯករាជ្យហើយ45%បោះឆ្នោត Yes គ្រប់គ្រងឯករាជ្យបានន័យថាអ្នកដែលគ្រប់គ្រងឯករាជ្យនេះចាញ់អ្នកដែលប្រឆាំងឯករាជ្យលទ្ធផលចុងក្រោយគឺប្រជាពលរដ្ឋអេកូទាំងអស់នឹងគឺសម្រេចបន្តរួមរស់ជាមួយសហភាពចក្រភពអង់គ្លេសតទៅទៀតក្នុងនាមលោកប្រធានជាមេដឹកនាំចលនាសហព័ន្ធខ្មែរកម្ពុជាក្រមក្នុងគោលបំណងទាមទារសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងជូនប្រជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមនេះលោកប្រធានយល់ឃើញយ៉ាងណាដែរចំពោះព្រឹត្តិការណ៍នៃការបោះឆ្នោតប្រជាមតិឯករាជ្យនៅស្កតឡែនបាទសូមអរគុណជា
បតកាមួយដែលបងប្អូនខ្មែរកម្ពុជាក្រមយើងទាំងនៅក្រៅស្រុកក្នុងស្រុកទាំងនៅប្រទេសកម្ពុជាសំទោសត្រូវតែយកចិត្តទុកដាក់នៅបញ្ហាដែលកើតមានឡើងនៅក្នុងជុំវិញពិភពលោកនៅពេលបច្ចុប្បន្ននេះហើយកិច្ចការអស់ហ្នឹងសហព័ន្ធហ្នឹងបានធ្វើដំណើររហូតមកដល់ពេលនេះគឺថាយើងមានការចិត្តដិតជាមួយនឹងប្រជាជនប្រជាពលរដ្ឋដែលគេចង់បានឯករាជ្យគេមិនចង់ឃើញមានការត្រួតត្រាពីជនជាតិដទៃមកលើជនជាតិរបស់គេគឺថាមានជាបន្តបន្ទាប់មិនត្រឹមតែនៅប្រទេសចក្រភពអង់គ្លេសទេគឺថានៅ Greenland នៅប្រទេសកាណាដាមានខេត្តគៀបេកមាននៅតំបន់ឥណ្ឌានមាននៅតំបន់ដែនដីដែលมันគ្រប់គ្រងដោយរដ្ឋាភិបាលកាណាដាតែគេនៅក្នុងរដ្ឋាភិបាលកាណាដាដូច្នេះមានវិធីសាស្ត្រផ្សេងគ្នាដែលខ្មែរក្រមយើងនឹងគួរទៅនាំគ្នាមើលទៅតាមវិធីសាស្ត្រនៃការប្រែប្រួលនៃពិភពលោកដែលមានតាំងពីប្រទេស45 48រហូតមកដល់ជិត200ប្រទេសហ្នឹងក៏ជារឿងមួយដែលខ្មែរក្រមយើងទាំងអស់គ្នានឹងត្រូវមើលហើយបងប្អូនខ្មែរដែលនៅប្រទេសកម្ពុជាក៏ដូចនៅក្រៅស្រុកនោះត្រូវតែយល់នៅស្ថានភាពការពិតនៃការប្រែប្រួលពិភពលោកនឹងដែរបាទការបោះឆ្នោតប្រជាមតិនេះវាមានឥទ្ធិពលយ៉ាងណាទៅលើប្រទេសរដ្ឋឬក៏តំបន់មួយចំនួននៅលើពិភពលោកដែលគេចង់បានឯករាជ្យឬក៏ចង់បានសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងលោកប្រធានលទ្ធផលនេះគឺមាន3ចំណុចធំគឺទី1ជំរុញឲ្យអង្គការសហប្រជាជាតិត្រូវតែយកចិត្តទុកដាក់ចំពោះអ្នកដែលមានសម្លេងភាគតិចអញ្ចឹងបានជាយើងឃើញនៅក្នុងអង្គការសហប្រជាជាតិក្នុងរយៈកាលកន្លងមកនេះគឺមានបានបង្កើតវេទិកាជនជាតិដើមវេទិកាជនជាតិភាគតិចគឺគេបានផ្ដល់ឲ្យសម្លេងមនុស្សទាំងពីរអ្នកហ្នឹងដែលមិនមានសម្លេងអ្នកជនជាតិភាគតិចតើមានសម្លេងរបៀបណាអ្នកជនជាតិដើមមានសម្លេងរបៀបណាដែលយើងទាំងអស់គ្នាត្រូវតែយកចិត្តទុកដាក់ហ្នឹងទី1ទី2ទៀតចំពោះរដ្ឋាភិបាលគឺថាគេធ្វើឲ្យរដ្ឋាភិបាលកែប្រែនៅអត្តចរិតការប្រែនៅរបៀបគ្រប់គ្រងបើថាអ្នកឯងចង់ឲ្យគេរួមរស់នៅជាមួយតើការគ្រប់គ្រងរបស់អ្នកឯងត្រូវធ្វើយ៉ាងម៉េចឲ្យជនជាតិទាំងអស់ដែលនៅក្នុងទឹកដីហ្នឹងមានសិទ្ធិមានសេរីភាពដូចគ្នាបានអាចធ្វើទៅរួចទៅបានគឺការទទួលស្គាល់នៃជនជាតិនីមួយដូចនៅប្រទេសកាណាដានៅសហរដ្ឋអាមេរិកនៅសហគមន៍អឺរ៉ុបដែលវាកើតមានឡើងនឹងហូរហែមកចឹងហើយទី3ទៀតគឺថាចង់ឲ្យរដ្ឋាភិបាលមួយហ្នឹងត្រូវទទួលស្គាល់ថាជនជាតិទាំងអស់នេះមិននៅឯងទៀតទេដូចជារឿងខ្មែរក្រមយើងចឹងថាមានមនុស្សដល់ទៅរាប់លាននាក់តែផ្ទុយទៅវិញយើងគ្មានសម្លេងការគ្មានសម្លេងនេះហើយតែធ្វើឲ្យយើងបាត់បង់នៅអ្វីទាំងអស់បាត់បង់នៅសិទ្ធិសេរីភាពបាត់បង់នៅអំណាចដែលយើងមានចំពោះខ្លួនយើងចង់រស់តទៅសុំគេខ្សាច់ទៅលើគេការឲ្យរស់ហ្នឹងថាយើងខ្មែរក្រមខ្មែរលើខ្មែរកណ្ដាលជាខ្មែរតែមួយតែបងប្អូនខ្មែរមួយរយៈនេះប្រើពាក្យដែលសហព័ន្ធបានយកមកដាក់គឺថាតលតការយល់ការដឹងការស្គាល់គ្នានោះដល់កម្រិតមួយបានយើងអាចយកមកអនុវត្តបានអាហ្នឹងដល់ពេលហ្នឹងដែលបងប្អូនខ្មែរនោះមានការអាណិតដល់បងប្អូនខ្មែរក្រមនឹងដល់កម្រិតប៉ុណ្ណាហើយចំពោះអ្នកដឹកនាំខ្មែរក្រមតែយើងត្រូវយល់ធ្វើយ៉ាងម៉េចដើម្បីឲ្យសម្លេងខ្មែរក្រមនេះជាសម្លេងមួយឲ្យមានត្រដែតត្រដុំឡើងនៅលើឆាកអន្តរជាតិដើម្បីគេជួយដោះស្រាយរឿងយើងតើស្ថានភាពនយោបាយនៅស្កតឡែននិងនៅកម្ពុជាក្រមមានលក្ខណៈខុសនិងដូចគ្នាយ៉ាងណាដែរលោកប្រធាននៅស្កតឡែនហើយនៅកម្ពុជាក្រមខុសត្រង់ថានៅស្កតឡែនគេប្រើភាសាអង់គ្លេសទំនៀមទម្លាប់មួយចំនួនប្រហាក់ប្រហែលគ្នានេះយើងឃើញប៉ុណ្្នឹងហើយនៅគេមានការទៀមទាដោយសារពីដើមគេថាជាស្រុកមួយដល់ឡែកតែគ្នាដែលយើងគេប្រើភាសាថា Great Britain គេហៅថាចក្រភពអង់គ្លេសហ្នឹង
មានន័យថាគេគ្រប់គ្រងទូទៅទាំងអស់ហើយពេលនោះឯងដែលពួក Scotland ដែលមានការទន់ខ្សោយម្ល៉េះហើយឆ្លាក់នៅក្នុងការគ្រប់គ្រងរបស់គេតែនៅកម្ពុជាក្រោមវិញវាខុសគ្នាត្រង់ថាយួនខ្មែរភាសាអត់ដូចគ្នាទំនៀមទម្លាប់មិនដូចគ្នាហើយក៏វាដែលដូចគ្នានោះត្រង់ថាកម្ពុជាក្រោមជាអតីតទឹកដីនៃប្រទេសកម្ពុជាដែលមានអាណានិគមពីមួយទៅមួយផ្លាស់ប្ដូរគ្នាធ្វើឲ្យបាត់បង់នៅសម្លេងខ្មែរក្រមយើងរហូតមកដល់ពេលបច្ចុប្បន្ននេះដោយសារបញ្ហាសង្គ្រាមដែលមេដឹកនាំយួនគេឆ្លាតក្នុងការកែច្នៃធ្វើការទាស់គ្នាតែឲ្យរីកចម្រើនដល់ប្រទេសជាតិគេដូចជាយើងឃើញយួនគេអនុវត្តទៅតាមទ្រឹស្ដីនយោបាយរបស់ចិនគេច្បាំងគេកាប់ចាក់គ្នាតែប្រទេសចិនមិនដែលបាត់បង់ទេយ៉ាងណាមិញយួនក៏ចឹងដែរគេទាស់គ្នាតែយ៉ាងណាមិញគេមិនដែលបាត់បង់ទឹកដីប្រទេសយួនទេហើយគេជាសត្រូវរបស់ចិនប៉ុន្តែគេមិនបានធ្វើឲ្យចិនខូចចិត្តខកចិត្តឬក៏បាត់បង់ទឹកដីដោយសារយួនទេព្រោះគេដឹងថាបើយួនប្រឈមមុខប្រឆាំងនឹងចិនយួនមិនអាចរស់នៅបានអញ្ចឹងហើយគេធ្វើជាសត្រូវប៉ុន្តែគេបំផ្លាញអ្នកផ្សេងទៀតដើម្បីយកទឹកដីមកអញ្ចឹងហើយគេជៀសវាងការគំនាបអំពីរដ្ឋាភិបាលចិនពីអ្នកដឹកនាំចិនគ្រប់ចំនួនរហូតមកដល់ពេលបច្ចុប្បន្ននេះបាទមកទល់ពេលនេះ Scotland ស្ថិតនៅក្នុងសហភាពអង់គ្លេសនឹងអស់រយៈពេល307ឆ្នាំតែទោះបីរស់នៅក្នុងសហភាពអង់គ្លេសអស់កាលជាយូរយ៉ាងនេះហើយក្តីតែមកទល់ពេលនេះ Scotland ជាប្រទេសមួយដែលមានរដ្ឋាភិបាលដាច់ដោយឡែកមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់អង់គ្លេសឡើយតែនៅតែមិនទាន់មានឈ្មោះថាឯករាជ្យតែប៉ុណ្ណោះហើយមិនមែនជាសមាជិករបស់អង្គការសហប្រជាជាតិមុននឹងឈានដល់ការបោះឆ្នោតប្រជាមតិឯករាជ្យនៅពេលនេះ Scotland នឹងមានរដ្ឋាភិបាលដឹកនាំប្រទេសរបស់គេមានគណៈបកនយោបាយត្រឹមត្រូវរួចស្រេចអស់ទៅហើយដូចជាប្រទេសមួយអញ្ចឹងដែលយើងមើលទៅគឺវាហួសពីដំណាក់កាលមួយដែលយើងហៅថាសិទ្ធិសម្រេចវាសនាខ្លួននៅខ្លួនឯងហើយងាកមកខាងស្ថានភាពកម្ពុជាក្រោមវិញតាមលោកប្រធានមើលឃើញតើជីវភាពនិងស្ថានភាពនយោបាយរបស់ប្រជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមដែលកំពុងតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលវៀតណាមនឹងពួកគាត់កំពុងឈរនៅលើដំណាក់កាលណាដែរលោកប្រធាននៅក្នុងពេលបច្ចុប្បន្ននេះដោយសហព័ន្ធបានជម្រាបបានពាវនាវបានធ្វើយុទ្ធសាស្ត្រហ្នឹងគឺថាហូរហែមកគឺថាយើងចូលមកដល់ដំណាក់កាលទី2ដែលក្នុងការតស៊ូរបស់ខ្មែរក្រមយើងដែលសហព័ន្ធជាអ្នកដឹកនាំមុខយើងចែកចេញជា3ដំណាក់កាលហូរហែមកគឺថាទី1គឺថាដំណាក់កាលធ្វើយ៉ាងណាគេស្គាល់ថាខ្មែរក្រមជានរណាហើយក្នុងរយៈពេលជាង10ឆ្នាំផ្លាយមកនេះយើងនិយាយតែមកទសវត្សរ៍ទៅធ្វើឲ្យពិភពលោកគេបានស្គាល់ថាខ្មែរក្រមជានរណាដូចជាយើងបានឃើញស្រាប់ប្រសង់បងប្អូនយើងដែលមានបញ្ហានៅកម្ពុជាក្រោមគឺអង្គការសហប្រជាជាតិតំណាងរដ្ឋាភិបាលមានអូស្ត្រាលីមានអង់គ្លេសជាដើមបានទៅដល់ទឹកដីកម្ពុជាក្រោមដូចជានៅឆ្នាំ2011ខ្ញុំនៅចាំប្រមុខរដ្ឋនៃប្រទេសកាណាដាក៏បានទៅដល់ទឹកដីកម្ពុជាក្រោមហើយបានទៅដល់វត្តកម្ពុជាខ្មែរក្រោមនឹងទៀតដូច្នេះយើងឃើញថាដំណើរការរបស់យើងនឹងធ្វើឲ្យគេស្គាល់រឿងមួយដែលយើងអាចហេតុឲ្យបានក្នុងរយៈពេលជាង10ឆ្នាំចុះពីមុនមកយ៉ាងម៉េចតែមានអ្នកតស៊ូដែរតែនោះគឺការរយៈពេលនៃការដាស់តឿនគ្នាពង្រួមគេគ្នាឲ្យយើងថាតើយើងខ្មែរក្រមត្រូវធ្វើអីដល់ដំណាក់កាលសម្រាប់ឲ្យអន្តរជាតិគេស្គាល់យើងនេះគឺថាយើងធ្វើក្នុងរយៈពេលតែមួយទសវត្សរ៍10ឆ្នាំហ្នឹងហើយខ្ញុំជឿជាក់ថាវាបានលឿនជាងនៅ Scotland ឬក៏នៅស្រុកដទៃទៀតដោយសារសម័យវិទ្យាសាស្ត្រខ្ញុំបានជម្រាបគ្រប់កន្លែងថាយើងកើតមកទាន់សម័យតិចទឹកផ្នែកទឹកមាត់ទឹកដែលយួនមិនអាចខាំងដែលយួនមិនអាចបាំងយើងបានដូចជាប្រហែលឆ្នាំមុនត្រូវការតំណែងតំណងទៅកម្ពុជាក្រោមទៅស្រុកតើយើងត្រូវការមានកុំព្យូទ័រមានអ៊ីនធឺណិតមានស្អីគ្រប់គ្រាន់តែក្នុងកលៈទេសៈនេះគឺថាយើងមានទូរស័ព្ទយើងអាចធ្វើអីបានទាំងអស់នឹងគឺជាដំណាក់កាលទី2ដែល
dương trong người ban bong phôn mai crom dương nó sọc từng óc từng bật song từng cha từng mê cái ta trâu ta bây giờ đâm rương nắng và miền cây ca ấy tối thông trâu tập đào phòn miền nó mà đào hạ phòn mai Campuchia crom thì dừng dọc bánh hà ní đạp tôi chìm riệp lô ở cái đằng tha miền dậy xe khá và cả miền lai nó lưu tức đây Campuchia crom ขณะដែលប្រជាប្រដ្ឋអេកូសនៅស្កតឡែននឹងបានធ្វើប្រជាមតិឯករាជ្យនៅលើប្រទេសរបស់ខ្លួនចេញពីសហភាពអង់គ្លេសក្នុងនាមសហព័ន្ធខ្មែរកម្ពុជាក្រមដែលជាចលនាមួយតែងតែធ្វើតស៊ូមតិជំរុញឲ្យប្រជាប្រដ្ឋខ្មែរក្រមនឹងបានទទួលនៅសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងនៅលើទឹកដីកម្ពុជាក្រមនៅពេលអនាគតនោះ តើសហព័ន្ធខ្មែរកម្ពុជាក្រមមានគម្រោងឬក៏មានផែនការយ៉ាងណាខ្លះដើម្បីបានធ្វើប្រជាមតិមួយស្ដីពីសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងនៅដែនដីកម្ពុជាក្រមនឹងនៅពេលអនាគតលោកប្រធាន ខ្ញុំជឿថាការធ្វើប្រជាមតិនៅកម្ពុជាក្រមមិនយូរទេសួរថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីដាស់តឿនបងប្អូនយើងឲ្យប្រសង់យើងមានការកក់ក្ដៅជាមួយនឹងខ្មែរក្រមជាមួយសហព័ន្ធនៅក្រៅស្រុកគឺថាទី1យើងបានប្រកាសហើយថាដំណាក់កាលទី1តើយើងត្រូវធ្វើម៉េចទៅធ្វើថាឲ្យខ្មែរនៅទីណាក៏តែខ្មែរតែមួយគឺចង់សូមអំពាវនាវឲ្យបងប្អូនខ្មែរក្រមបងប្អូនខ្មែរទាំងនៅក្រៅស្រុក ទាំងនោះប្រទេសកម្ពុជាសូមឲ្យធ្វើដំណើរទៅកម្ពុជាក្រោមគឺថាយើងទៅដល់វត្តជាង500គឺយើងទៅឈោងដៃជាមួយនឹងបងប្អូនខ្មែរប្រហែលលានអ្នកនោះទាំងអស់គឺថាតាមពិធីវត្តយើងធ្វើងាយដោយរដ្ឋាភិបាលប្រទេសកម្ពុជានិងរដ្ឋាភិបាលយួនមានដំណាក់ដំណងគ្នាជាស្រេចហើយយួនគេបានអនុវត្តផែនការរបស់គេកន្លែងណាយួននៅប្រទេសខ្មែរមានបញ្ហា រដ្ឋាភិបាលខ្មែរចូលតាក់ទងតំណាងរបស់គេនៅប្រទេសកម្ពុជាយ៉ាងណាមិញបងប្អូនខ្មែរយើងនៅប្រទេសកម្ពុជាបងប្អូនខ្មែរក្រមអាចធ្វើជាកឋិនដូចខ្ញុំបានអំពាវនាវហើយបានទទួលមួយចំនួនដែរគេថាធ្វើទានព្រះវស្សាណាតែយើងទៅវត្តនៅកម្ពុជាក្រមវត្តមួយឥឡូវនេះយើងជិតដល់ពេលកឋិនទៀតគេថាយើងអាចនាំគ្នាធ្វើអញ្ចឹងឬក៏ថាបើធនធាន អាខានទេគេថាបងប្អូនដែលទៅកម្ពុជាក្រមទៅលេងក្តីអីក្តីគេថាសូមឈានចូលទៅកន្លែងភូមិខ្មែរក្រមអាតំណឹងដែលធ្វើឲ្យបងប្អូនខ្មែរនៅកម្ពុជាក្រមលោកភ្ញាក់ឡើងដឹងខ្លួនឡើងសប្បាយចិត្តឡើងគេថាយើងខ្មែរមិនបោះបង់គ្នាទេនេះគឺវិធីសាស្ត្រមួយងាយដែលរដ្ឋាភិបាលយួនមិនអាចទប់ស្កាត់ដំណើររបស់ខ្មែរយើង នឹងបានហ្នឹងវគ្គទី1ដែលសហព័ន្ធបានអំពាវនាវគឺថាទី2ទៀតទៅកុំឲ្យដៃទៅទេខ្ញុំជឿជាក់ថាបើថាទៅដៃទៅទេក៏បានដែរឬក៏នៅនេះក៏ថាសូមឲ្យបោះពុំច្បាប់ច្បាប់ជនជាតិដើមសិទ្ធិជនជាតិដើមច្បាប់សិទ្ធិមនុស្សដែលមានហើយស្រេចជាពិសេសនៅប្រទេសកម្ពុជាយើងគឺថាមានស្រេចជាអក្សរខ្មែរសូមមកយកទៅហើយបងប្អូនទាំងនោះប្រសង់ទាំងអស់អង្គហ្នឹង ត្រូវចាប់ដោយរដ្ឋាភិបាលយួនដោយសារច្បាប់របស់អង្គការសហប្រជាជាតិខ្ញុំជឿជាក់ថារដ្ឋាភិបាលយួននឹងមានការប្រឈមមុខជាមួយនឹងអន្តរជាតិថាណែឯងជាសមាជិកមួយនៃក្រុមប្រឹក្សាសិទ្ធិមនុស្សផងជាសមាជិកនៃអង្គការសហប្រជាជាតិផងរឿងអីបានជាណែឯងជំទាស់ប្រឆាំងនៅអ្វីដែលណែឯងទទួលស្គាល់នេះគឺថាជាវិធីសាស្ត្រមួយទី2ទី3ទៀតគឺថាយើងត្រូវតែនាំគ្នានិយាយ នាំគ្នានិយាយហើយនាំគ្នាលើកទង់ខ្មែរក្រមហ្នឹងទៅពណ៌ខៀវលឿងក្រហមហ្នឹងដើម្បីឲ្យឃើញថាយើងមិនស្លាប់ទេគាត់ថាយើងត្រូវតែជ្រងទង់មិនមានការបែងចែកថាប្រទេសខ្មែរផ្សេងបងប្អូនខ្មែរក្រមផ្សេងដែលខ្ញុំបានបញ្យលគ្រប់ពេលវេលាទាំងអស់ហើយពីមូលហេតុនៃការប្រឹងប្រែងពីមូលហេតុនៃការតស៊ូការដាស់តឿននៃ វរៈជនខ្មែរយើងមានពីចំនួនទៅមួយចំនួនលើការតស៊ូមិនចង់ឲ្យបាត់សម្លេងខ្មែរនៅកម្ពុជាក្រមពីផែនដីពិភពលោកផែនទីពិភពលោកហ្នឹងសហព័ន្ធខ្មែរកម្ពុជាក្រមនឹងជាចលនាតស៊ូដោយសន្តិវិធីហើយគោលការណ៍ធំចម្បងដែលខ្ញុំបានដឹងហ្នឹងគឺទាមទារនៅសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯង ជូនប្រជាពលរដ្ឋខ្មែរក្រមនៅកម្ពុជាក្រមខ្ញុំចង់ដឹងថាតើពាក្យថាសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងនឹង
មានចែងនៅក្នុងសេចក្តីប្រកាសឬក៏នៅក្នុងច្បាប់ណាមួយទេនៅក្នុងអង្គការសហប្រជាជាតិដើម្បីឲ្យជនជាតិដើមឬក៏ជនជាតិដែលកំពុងតែស្ថិតនៅក្រោមការគ្រប់គ្រងរបស់ប្រទេសឬក៏ជនជាតិដទៃនោះបានទទួលនូវសិទ្ធិសម្រាប់វាសនាខ្លួននៅខ្លួនឯងនោះលោកប្រធានហ្នឹងមានច្បាប់ចែងយ៉ាងច្បាស់នៅក្នុងច្បាប់សិទ្ធិជនជាតិដើមថាជនជាតិដើមមានសិទ្ធិសម្រាប់វាសនាខ្លួននៅខ្លួនឯងយ៉ាងច្បាស់នៅក្នុងច្បាប់អង្គការសហប្រជាជាតិធម្មនុញ្ញអង្គការសហប្រជាជាតិក៏មានដូចគ្នាអញ្ចឹងគេដូច្នេះក៏ទៅសូមបងប្អូនយើងមើលឲ្យច្បាស់ប៉ុន្តែសួរថាតើយើងមានច្បាប់ហើយសួរថាតើប្រទេសយួនប្រទេសផ្សេងទៀតគេអនុវត្តទេគេអត់អនុវត្តទេវាអាស្រ័យលើយើងខ្លួនយើងចង់បានប៉ុណ្ណាឆាប់យើងចង់ធ្វើប៉ុណ្ណាតែបើសិនតែយើងនៅមានការមិនស្របគ្នាយើងនៅមានការបន្តប្រទាញគ្នារកម្មគ្រោះដូចក្នុងពេលបច្ចុប្បន្ននៅសប្តាហ៍ថ្ងៃហ្នឹងខ្លះទៅតើឲ្យប្រទេសខ្មែរបានស្រួលសិនមានសន្តិភាពសិនចាប់នាំគ្នាទៅគិតរឿងកម្ពុជាក្រោមអាហ្នឹងយើងឃើញហើយយើងធ្លាក់នៅក្នុងអន្ទាក់របស់គេយួនគេមកឲ្យយើងគេដុតបញ្ហាខ្មែរនៅប្រទេសកម្ពុជាហើយខ្មែរក្រមហ្នឹងមកស្លាប់នៅក្នុងប្រទេសកម្ពុជាខ្ញុំមិនចាំបាច់ជ្រាបរាប់ទេមួយចំនួនហើយមួយចំនួនទៀតប៉ុន្តែនៅពេលដែលប្រទេសខ្មែរបានសពហើយគេបង្កើតបញ្ហាមួយទៀតគេថាពួកខ្មែរក្រមនេះជាយួនអាហ្នឹងយើងឃើញណាខ្ញុំមិននិយាយទេតែយើងឃើញនៅពេលណាដែលមានបញ្ហាខ្មែរក្រមនឹងស្ទុះស្ទាយើងទៅនៅមុខប៉ុន្តែដល់ពេលណាបានសពហើយយើងខ្លាយទៅជាមនុស្សអត់ច្បាប់ដូចក្នុងពេលបច្ចុប្បន្ននេះនៅប្រទេសកម្ពុជានិយាយពីចម្ងាយមុនទៅហើយទៅបើថាមានស្រួលថ្ងៃក្រោយនេះគឺទៅមានតែខ្មែរក្រមតែគ្មានអត្តសញ្ញាណប័ណ្ណនឹងគេណាហើយរឿងមួយទៀតដែលយើងអត់ចង់ឃើញអ្នកដឹកនាំប្រទេសកម្ពុជាទាំងប្រជាពលរដ្ឋផងទីហោចាស់ស្ដែងដែលយើងឃើញគឺលោកគ្រូទឹមសខនហើយជាបងប្អូននៅចាំមិនភ្លេចទេណារត់មកប្រទេសកម្ពុជាតាំងពីក្មេងបួសជាប្រសង់ដូរទាំងឈ្មោះដូរទាំងនាមទៀតតែដល់ពេលយួនត្រូវការនៅប្រទេសខ្មែរធ្វើយ៉ាងម៉េចចាប់បកស្បង់យកឲ្យយួនដាក់គុកហើយរឿងអស់ហ្នឹងនឹងអាចកើតមានឡើងចំពោះបងប្អូនខ្មែរក្រមនោះហូរហែទៅរឿងមួយទៀតដែលប្រទេសកម្ពុជាមិនបានអនុវត្តច្បាប់ពីមុនមកដោយបកគោណាសម្ដេចសេនុនោះហើយរដ្ឋាភិបាលមុនក៏មានបានអនុវត្តកណ្ដាលបងប្អូនខ្មែរក្រមមកដល់ប្រទេសកម្ពុជាមិត្តសមាគមដែលឥឡូវនោះសឹងតែគ្មានឈ្មោះទៅទៀតមិត្តសមាគមជាអ្នកទទួលខុសត្រូវធ្វើការឲ្យដើម្បីបញ្ជាក់ទៅខាងរដ្ឋាភិបាលដើម្បីធ្វើអត្តសញ្ញាណប័ណ្ណថានៅនឹងបងប្អូនខ្មែរក្រមដោយមិនចាំបាច់បដូរទីកន្លែងកំណើតបដូរឈ្មោះបដូរនាមនឹងដូចនៅក្នុងពេលបច្ចុប្បន្ននេះទេប្រសិនបើថ្ងៃណាមួយដែនដីកម្ពុជាក្រមនឹងបានសិទ្ធិសម្រេចវាសនាខ្លួនដោយខ្លួនឯងពលរដ្ឋខ្មែរក្រមទាំងអស់នៅកម្ពុជាក្រមនឹងគេខ្លាយជាប្រជាជាតិមួយមានទង់ជាតិមួយដាច់ដោយឡែករបស់ខ្លួនហើយដែនដីកម្ពុជាក្រមនេះមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលវៀតណាមនិងមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលប្រទេសកម្ពុជាទេតើបញ្ហានេះលោកប្រធានបកស្រាយយ៉ាងណាដែរបាទរឿងនេះយើងមានបងប្អូនខ្មែរនឹងក៏ថាអត់ទាន់ខ្លះក៏យល់ច្រឡំទៅថាអញ្ចឹងមានបងប្អូនខ្មែរក្រមចង់បានឯករាជ្យហើយបានទឹកដីហើយមិនចង់មកនៅជាមួយប្រទេសខ្មែរអ្នកខ្លះនោះក៏គិតថាអញ្ចឹងមានអញ្ចឹងហើយបានទៅថាទេបើថាយើងខ្មែរដែរប្រើទង់មួយប្រើរូបមួយអញ្ចឹងទៅគឺការមិនបានពិចារណាវែងឆ្ងាយហើយខ្ញុំក៏មិនថាគេមិនបានអ្នកទាំងនោះមិនបានពិចារណាទេយើងមិនអាចយកទង់ប្រទេសខ្មែរទេនិយាយដដែលទៅគិតគូររឿងកម្ពុជាក្រោមហ្នឹងខ្មែរក្រហមបានធ្វើហើយគឺតែជានយោបាយរបស់យួនទៅវាយយកទឹកដីកម្ពុជាក្រមលទ្ធផលយួនត្រួតក្បាលខ្មែររហូតដល់ពេលបច្ចុប្បន្ននេះរហូតដល់ខ្លះថាមានយួន10លានប្រមាណលានហូរហែអីចឹងមកហើយហ្នឹងគឺជាកំហុសមួយដ៏ធំទី2ទៀតអន្តរជាតិមិនបានជួយយើងទេមិនបានជួយប្រទេសខ្មែរដើម្បីទៅវាយយកទឹកដីនៃប្រទេសមួយទៀតនោះទេបាទក្នុងនាមវិទ្យុសំឡេងកម្ពុជាក្រមសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកប្រធានសហព័ន្ធខ្មែរកម្ពុជាក្រមថៃដែលបានចំណាយពេលវេលា
ដកមានតម្លៃសម្រាប់ផ្ដល់បទសម្ភាសន៍ដល់វិទ្យុសម្លេងកម្ពុជាក្រមនៅពេលនេះបាទសូមជម្រាបលាសហពនខ្មែរក្រមប្រឹងកិនប្រឹងគូចលនាតស៊ូមិនរញមិនរីស្វែងរកសេរីភាពគ្រប់ទីវីជួនជាតិកម្ពុជាក្រមឲ្យបានខ្មែរក្រមទាំងអស់ត្រូវតែរួមដៃក្មេងចាំងប្រុសស្រីកុំបីខានសិទ្ធិសេរីភាពកើតមានបានដោយចិត្តក្លាហានបានតស៊ូចេះមកពីរៀនមានមកពីរកខ្មែរក្រមត្រូវក្រោកកុំរពេលវេលាហុចឲ្យត្រូវគិតគូខ្មែរក្រមស៊ូបដូរគង់បានសម្រេចកម្មវិធីផ្សាយនៃវិទ្យុសំឡេងកម្ពុជាក្រោមដែលបានផ្សាយជូនលោកអ្នកស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះសូមលោកអ្នកនាងរងចាំស្ដាប់កម្មវិធីផ្សាយនិងអានព័ត៌មានរបស់យើងខ្ញុំជារៀងរាល់ថ្ងៃតាមរយៈគេហទំព័រ www.vokk.net នាងខ្ញុំថៃសុចិត្តាព្រមទាំងសហការីនៃក្រុមផ្សាយទាំងអស់សូមអរគុណនិងសូមជម្រាបលា